្រីទូចជ្រលឹងអំទូកាត់បឹងខំប្រឹងពោះកាយស្រីទូចជ្រលឹងអំទូកាត់បឹងខំប្រឹងពោះកាយសែនបងប្អូនជំនាញអត់ទេត្រូវនេះបង្ហាញពីការចូលរួមក្នុងការអភិវឌ្ឍដូចគ្នាព្រោះនេះក៏ជាផ្នែកមួយនៃកម្មវិធីអភិវឌ្ឍដែរបាទហើយដូចអ្វីដែលពូមីងបងប្អូនអរគុណថាអាចបានជ្រាបខ្លះហើយគម្រោងយើងនេះគឺការក្រុមការគ្រប់គ្រងថាការបោះទូរេតាមរយៈកិច្ចការនេះគឺយើងក្រុមគ្រប់គ្រង3ឆ្នាំបាទហើយឆ្នាំទី1ទី2ទី3រួចរាល់ហើយបាទយើងបានជួយដល់ហើយថ្ងៃនេះគឺអ្វីដែលសំខាន់វាមានការងារសំខាន់2ដែលត្រូវមកជួបសម្រាប់សម្រាប់ថ្ងៃនេះការងារទី1គឺមកវាតម្លៃដំណើរការអនុវត្តគម្រោងទាំង3ឆ្នាំនឹងទី1ដែលសំខាន់ការងារទី2ដែលសំខាន់ដែរគឺចុះមកត្រង់ដូចត្រង់ផែនដីនឹងតើនៅភូមិយើងនៅសល់លុយប្រមាណសល់ជីប្រមាណសល់គោប្រមាណសល់អីប្រមាណដើម្បីធ្វើជាបញ្ជីមួយងាយស្រួលក្នុងការគ្រប់គ្រងគម្រោងយើងអត់ទៅចប់ទេថាវិការលែងមានការគ្រប់គ្រងមែនតែក្រសួងអវត្តជំបត្តិនិងមន្ទីរអវត្តជំបត្តិនៅតែចុះធ្វើការជាមួយយើងដដែលអញ្ចឹងបានន័យថាគម្រោងយើងនៅតែបន្តដដែលបាទអត់ចប់ទេសួរបន្តតាមរយៈអ្វីដែលមាននៅត្រង់នេះអញ្ចឹងរៀងរាល់ខែយើងត្រូវមានរបាយការណ៍ប្រចាំខែដូចកំពុងអនុវត្តគម្រោងបាទរៀងរាល់ខែហើយក្រសួងនឹងទទួលរបាយការណ៍ហ្នឹងហើយជាគោលការណ៍ប្រហែលជាមន្ទីរនឹងមួយខែចុះមកម្ដងហើយខាងក្រសួងអត់អីទេប្រហែលជាអាច3ខែយើងអាចចុះមកជួបគ្នាម្ដងអត់នើយស្គមមិនស្គមដល់ហើយសែនសូមលមុំអោយស្នេហាវាបងអើយអូនឆ្លើយយ៉ាងណាកុំស្រឡាញ់ I'm really honored to meet all the previous members here and previous members and the previous recipients.ចឹងសូមអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមប្រជុំថ្ងៃនេះហើយថ្ងៃនេះជាលើកទី1ដែលខ្ញុំបានចូលបានជួបអ្នកទាំងអស់គ្នាហើយខ្ញុំសូមអរគុណច្រើនចំពោះពេលវេលា Yeah, I yes, really special thank you for the chief of the BDC because as I know he shared his own land for the warehouse and the BDC office so thank you so much ខ្ញុំសូមអរគុណ So I yes really expectingខ្ញុំមានអារម្មណ៍សប្បាយចិត្តដែលបានឃើញការអនុវត្តគម្រោងក្នុងភូមិរបស់អ្នកនរអង្គទទួលបានលទ្ធផលល្អហើយខ្ញុំសង្ឃឹមថាលទ្ធផលល្អនេះនឹងបន្តជានិរន្តរ៍ទៅថ្ងៃអនាគតសូមអរគុណមីម៉ាយអត់ដាច់ឈុំឆាយឆាយដិនជីស្នេហ៍អូនអើយអូនគម្រោងបន្លាយអត់ទៅទីមានសម្រាប់ប្រដដងអោយគេអាខ្លួនកំឡាអាមានសម្រាប់ប្រដដងអោយគេខ្វះអវ័យស្រីនៅទុំនេះក្មេងចាស់សាវគេគីល្អជាងខ្ញុំបងអើយបងកំប៉ងស្ម័គ្រខ្ញុំពីម៉ាយថ្មីថ្មីសាច់នោះសោះចៃដូចត្រីក្រមុំតែប្រែបរិស្ថានបរិស្ថាននេះគឺចង់និយាយថាផ្លូវថ្នល់ក្នុងផ្ទះសម្បែងខ្លួនឯងធ្វើដោយខ្លួនឯងបើឈុំយីមួយឈុំនេះខ្ញុំចង់និយាយចឹងខ្លាំងពេកខ្ញុំនឹងថាយក99នោះកុំឲ្យថា 100% ពេកអូបាទខ្ញុំចង់និយាយលើខាត់ផលបើត្រឹមត្រូវផិនខ្លួនខ្ញុំនឹងថាឲ្យបាន 99%
ហើយចេះសំសុំមើលអានាទៀនហ្នឹងយើងខូចអត់មែនហើយបងអត់មានខូចឲ្យបងលុយអត់មានរឿងណា100មកមិនអោយថ្ងៃគឺអត់មានសុំអាចខុសបន្តិចមកវត្តអូយប្រាប់មកអញគាត់ចឹងចឹងលះគុំដូចគ្នាចឹងណាមែនយកគ្នាគេគាត់រាំងគ្នាគេយ៉ាងមានសកាខាងលុយជុកជិះជាងគេបងចាជុកជិះជាងគេដល់គាត់ចាចបើចុងខែគឺទៀងទៅចុងខែទៅចុងខែទៅងាត់មែនណាទៅបងគឺបងឲ្យនឹងហើយទៅពេលបើចុងវគ្គគឺកំណត់ថាយើងបិទវគ្គនៅចុងខែខែហ្នឹងអញ្ចឹងគឺគាត់ជួងកាលគាត់មកបង់មុន2 3ថ្ងៃអីគាត់ថាយើង6ថ្ងៃមួយយើង30អីគាត់យកមកឲ្យទៅពេល20 20អ្នកទទួលលុយវិញលុយគេຕົកនៅហ្នឹង20លុយគេច្រើនបាទលុយ20លានជាងយកຕົកក្នុងផ្ទះអាទៅលេងជាងមិនបាទបាយនេះទួលហ្នឹងហើយយកពេលគាត់លុយយកមកឲ្យយើងអញ្ចឹងគាត់យកបង់មុនគាត់ខ្លាចយើងអញ្ចឹងបាទតាំងពីមុនមកដល់ដល់លើផ្លែអញ្ចឹងបើដាក់បន្ទុកឲ្យរឿងបែបឋានហ្នឹងអនាម័យវាមិនដែរបានប្រមាណ100ឲ្យដាក់ខ្លួនឯងបាទដាក់ឲ្យមើលឲ្យដាក់ឲ្យភូមិខ្ញុំមិនហ៊ានថាវាតាំងខ្ញុំខ្ញុំអាចដាក់ខ្លួនឡើងមក80%ឡើង100%ឡើងល្អហ្នឹងបែបណាគូឥឡូវបន្លែអីយើងអាចចេះដាំហូបខ្លួនឯងយើងអាចបាច់ចំទីងគេឲ្យចេះយើងអាចស្អាតលាញមានកកិច្ចដាក់ពីមុនសវោរុយស្រួយអញ្ចឹងឥឡូវទោះបីយើងចាំមន់ចាំជួក៏យើងមានរុយមានអីដែរគឺយើងស្អាតបែបឋានឥឡូវស្អាតផ្ទះយើងទោះបីទៅផ្ទះចាស់មែនតែយើងអាចទោះជុលអីមើលទៅផ្ទះសំរុំបើថាប៉ុណ្ណឹងខាងពួកអីធ្វើអត់ចឹងឥឡូវជូនជាយបល់សម្រាប់សម័យខ្លួនគិតថា 80% ណាបាទបាទបាទតែមកខ្ញុំឲ្យយបល់ណាតែឲ្យពោះពេកបាទនេះថាយើងពេញចិត្តនឹងប៉ុណ្ណឹងចា៎តើបើឲ្យត្រឹម70ខាងខ្ញុំមិនទាន់ស្អាតគ្រូខ្ញុំបានត្រឹម70ចឹងខ្ញុំបខំប្រឹងទៀតតែមិនថា80ប៉ុណ្ណឹងក៏បានទៅថា100ចិត្តមិនធ្វើទៀតចោលអាចខ្លាំង100 100ទៅឡើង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 ទៅចង់ហិចប្រវេមាត់អត់ចង់ឲ្យទៅឥឡូវគ្រាន់ថាអូហាអីអញ្ចឹងមកឈូដូចធ្វើអីអញ្ចឹងអាចជួយគ្នាដោយការពីមុនទេពីមុនយើងអត់មានអីរបស់ជីប្រយោជន៍រួមឥឡូវយើងមានអង្គឲ្យគេខ្ចីយើងមានជីឲ្យគេខ្ចីយើងមានថ្នាំឲ្យគេខ្ចីអញ្ចឹងមានលុយឲ្យគេខ្ចីអញ្ចឹងយើងធ្វើអ្វីមួយគឺគេមានអ្នកសកាចូលមករួមមួយយើងអញ្ចឹងខ្ញុំគិតថាអាចជា 100% នៅតើតទៅមុខទៀតអរគុណច្រើនចាតាំងចិត្ត 100% បានតែដៃមួយអញ្ចឹងឲ្យតែយើងច្បាស់ខ្លួនឯងថា100បាន 100% ធ្វើមិនបាន 190 ទេដែរយើងហ្នឹងមិនកើតទេគ្រូខ្ញុំសង្ស័យខ្ញុំបានតែ60%ទេខ្ញុំអាចគ្នាដាំបន្លែហូបដូចខ្លួនឯងអីអញ្ចឹងចូលរួមប្រជុំអីហៅប្រជុំអីអញ្ចឹងឥឡូវឃើញក៏អត់ដែរប្រវត្តិដូចការមុនការមុនហៅមកចោះមីក្រូអស់មួយមុនក៏ឥឡូវបងអញ្ចឹងបងពៀបបងតាមព្រឹងមួយយកនេះមិនបានអោចាំបាយសងវិញមានដែរចាំអោអាគ្រូឃើញទេទៅមកដល់ព្រឹងអលីងអស់បាត់ដែរតែខាងដល់ខែលុយទៅយកទៅអ្នកណាយីលីផឹកទីឡាយផ្សេងមិនអោយទីឡាយផ្សេងមានមួយគ្រូដែរយឺតយើងមិនអោយយើងចង់និយាយថាអញ្ចឹងបើលឿនយើងឲ្យពុំជិបយើងហ្នឹងហើយពុំជិបនេះល្អចាតែគេអត់មើលគុំយើងមានកម្រោងគាត់មានប្រព័ន្ធផ្ទះគាត់ស្អាតហ្នឹងហើយគាត់តែឥឡូវពុំជិបជិតហ្នឹងមានសួនបន្លែឥឡូវគាត់ជិបជិតគាត់ធ្វើតាមដែរបាទតាមដែរតាមដែរហ្នឹងណៅទៅ neighboring village ទៅអត់ទេលុយអត់យោយកផ្លូវមកឥឡូវដល់លុយដែរអានិមមកបើក្តាត់ទៅអឺ
ថេអរគុណច្រើននេះគាត់បានខ្លួនតែឯងមានបានចង់ឲ្យពួកប្រទេសមានដែរចូលទីផ្សារអាដើមនេះថតពួកមិនទៀតចង់ឲ្យខាងកូរ៉េហ្នឹងគាត់ជួយឧបត្ថម្ភតាមចាំដុលអត់មានយ៉ាងនោមដាល់បន្តអូខេអូនេះនោមគាត់ល្អជីនឹងរឿងឆ្នាំហ្នឹងពេលយើងលក់យើងយកចំណេញប៉ុន្មានហើយទី2សំណួរទី2គាត់ចង់សួរថាតើតើមួយប្រាក់ចំណូលជារួមក្រោយមុនពេលយើងមានគម្រោងហើយក្រោយមក3ឆ្នាំទល់ថ្ងៃហ្នឹងអញ្ចឹងចំណូលរបស់ប្រជាជនមានកើនឡើងអីទេបាទនេះពីរចំនួនហ្នឹងក្នុងមួយកេះហ្នឹងវា4ដងមួយកេះហ្នឹងចំណូល6060,000ដង60,000តែយើងលក់ចំណាយ80,000ចឹងនៅក្រៅបើទីលក់ដុល្លារប្រហែលជាដល់ប្រហែល75,000ទៅ80,000អញ្ចឹងលក់យើងលក់ថោកជាងគេ100,000ណាអើផ្ទៃដៃច្រើនខែបើនៅខាងទីពោគេទីផ្សារហ្នឹងគេយកដល់15,000យើងយកទៅ30,000អូបាត់ទី20,000ទីស៊ីធឺដេមហ្នឹងតាមគេក៏តាមខែទីស៊ីធឺដេមរកខែដល់ខែទីមិនដូនគេយកដល់70,000ស៊ីធឺដេមពួកប៉ុនបាត់ដល់មកមិនរងចូលឯងមកទល់ថ្ងៃហ្នឹង3ឆ្នាំហើយយើងមានការឡើងចឹងដែរតែក្រុមតំលុយយើងបានមួយខាងកោមនុស្សមួយក្រុមតែគេនិយាយគេថាខ្ញុំចង់និយាយថាខ្ញុំចង់និយាយថាប្រាក់ចំណូលរបស់ប្រជាពលរដ្ឋខ្ញុំនេះបាទខ្ញុំមិនអោយឡើងខ្ពស់ទេបានធ្វើ 90% ណាបាទបង្ហាញចឹងបងជីវភាពទីសែត Instagram បាទ in average around 90% 90% ចុះបានមកអីមូលហេតុបានមកពីគេប្រមូលផលនឹងវាបានយើងដាំដំឡូងបាទទីហោថាចឹងគ្រូដាំដំឡូងណាចំជ្រូកបាទគឺមានច្រើនណាស់មិនអត់ទេណាអញ្ចឹងបានខ្ញុំអត់ហ៊ានថា 100% ទេកាលណាបើយើងវាយ 70-80 ហ្នឹងគឺថាអានឹងអានទានជួយបាទប្រាក់អានទានហ្នឹងចង់និយាយថាអញ្ចឹងណាហើយគាត់យកជីបាទយកជីពីយើងទៅវាមិនកើនចំណេញមកយើងYoung people including youYoung people are, you know, joining this meeting and they are participating in the project, someone on the project, you know. So what is the reason why so these young people are, you know, gathering here, joining here? Maybe we have some secret or some tradition. So we want to know about that. យុវជនខ្វែងៗអាចចូលរួមបានពូមានយុទ្ធសាស្ត្រឬក៏បច្ចេកទេសមិនដើម្បីជាងកលគាត់អាចចូលរួមបាននេះវិធីនេះខ្ញុំដើម្បីអប់រំបាទបាទខ្ញុំថាចលនាភូមិថ្មីមានកូរ៉េបាទមានក្រសួងមកអញ្ចឹងបាទបាទអញ្ចឹងខ្ញុំត្រូវហៅទៅមកហ្នឹងដើម្បីឲ្យចាំស្ដាប់បាទនិយាយជាមួយនឹងយើងនឹងឲ្យវាច្បាស់បាទឲ្យបានល្អមកថាអញ្ចឹងបាទបាទបាទមានតែផ្សព្វផ្សាយអីខ្លាំងយើងគាត់និយាយតែប៉ុណ្ណឹងចប់ because come and you should come then they young come so you invite young people here This is the now time. And another reason, some of them also former, all of them also trainer at PRTC. He's a teacher, right? Thank you.
Number two village yeah, yeah. In 30 villages. Yeah, yeah. Number two. Yeah. So you can feel your strong leadership and followership. You can feel.គាត់មានគាត់មានអារម្មណ៍គាត់ដឹងដែរថាហេតុអីបានពូពូទទួលបានចំណាត់ថ្នាក់ល្អល្អប្រសើរលេខ2ឆ្នាំមុនអញ្ចឹងណាពូហើយតាមរយៈការជួបពូអញ្ចឹងទៅគាត់មានអារម្មណ៍ដែរពីតាក់ទងជាមួយនឹងភាពជាអ្នកដឹកនាំរបស់ពូហើយក៏ការចូលរួមរបស់ប្រជាជនទាំងអស់នេះដែរក្រាមក្រុមសពូក្រាមស្រែចាប់ក្រាមសំណាយក្បែរផ្លូវចំការចាប់ក្រាមក្រុម
ามกรมสะพงดามสายจ๊ะ